អរុនសួស្តីទស្សនិកជននិងប្រិយមិត្តសាព័ត៌មាននគរត្រាហ្គនជាទីមេត្រីថ្ងៃនេះថ្ងៃច័ន្ទ3រោចខែកដិកឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2024ខ្ញុំបាទបូរ៉ាសូមជូនមេត្តាព័ត៌មានដូចតទៅព័ត៌មានជាតិឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីការមករួមរស់ជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាគឺជាការប្រមូលផ្ដុំនៅធនធានគ្រប់យ៉ាងដើម្បីប្រទេសជាតិមានការអភិវឌ្ឍនិងរីកចម្រើនលោកអភិសន្តិបណ្ឌិតសសុខាអញ្ជើញជួបសំណេះសំណាលជាមួយសិស្សានុសិស្សប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិទទួលបាននិទ្ទេស A ទាំង119នាក់នៅខេត្តព្រៃវែងលទ្ធផលត្រួតពិនិត្យការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្ងៃទី17ខែវិច្ឆិការកឃើញយានយន្តល្មើសចំនួន48គ្រឿងត្រូវបានផាកវិន័យតាមអនុក្រឹត្យលេខ39នៅទូទាំងប្រទេសព័ត៌មានអន្តរជាតិលោកត្រាំបានគម្រាមកាសែតដែលសរសេរអត្ថបទរិះគន់លោកក្រសួងការបរទេសចិនធ្វើបទបង្ហាញពីសភាពការជំនួបរវាងប្រមុខរដ្ឋនៃប្រទេសចិនធ្វើភាគីបន្តរួមចំណែកក្នុងទំនាក់ទំនងចិននិងអាមេរិកជ្រីជួរព្រីមខេមូឌានាំចូលពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាបទតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុនព្រីមខេមូឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាបទសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0889249392និងមួយខ្សែទៀត012465692ព័ត៌មានជាតិឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីការមករួមរស់ជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាគឺជាការប្រមូលផ្ដុំនៅធនធានគ្រប់យ៉ាងដើម្បីប្រទេសជាតិមានអភិវឌ្ឍនិងរីកចម្រើនលោកហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះជួយខេត្តកំពង់ស្ពឺមានប្រសាសន៍ថាការមករួមរស់ក្នុងជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាវិញរបស់បងប្អូនគឺជាគិតនិងសម្រេចចិត្តដ៏ត្រឹមត្រូវនិងមិនហួសពេលទេក្នុងការប្រមូលផ្ដុំនៅធនធានគ្រប់យ៉ាងនិងកម្លាំងជាតិទាំងមូលដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនយ៉ាងលឿនដោយបានចេញផុតពីប្រទេសមានចំនួនទាបទៅជាប្រទេសមានចំនួនមធ្យមកម្រិតទាបហើយកំពុងប្រឹងប្រែងឆ្ពោះទៅសម្រេចចក្ខុវិស័យជាប្រទេសមានចំនួនមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងបន្តឈានទៅជាប្រទេសមានចំនួនខ្ពស់នៅឆ្នាំ2050ឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីមានប្រសាសន៍បែបនេះក្នុងពិធីប្រកាសបញ្ចូលនិងទទួលស្គាល់សមាជិកថ្មីប្រមាណ307នាក់មកពីបណ្ដាគណៈបកដែលមាននិន្នាការប្រឆាំងក្នុងស្រុកបោះសែតខេត្តកំពង់ស្ពឺនារសៀលថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024លោកហ៊ុនម៉ាណីមានប្រសាសន៍ទៀតថារយៈពេល73ឆ្នាំកន្លងមកនេះគណៈបកប្រជាជនកម្ពុជាគឺជាកម្លាំងនយោបាយតែមួយគត់ដែលបានស្ថិតនៅរួមរស់ផ្សារភ្ជាប់ជានិច្ចជាមួយប្រជាជនទោះបីសភាពការជាតិមានការវិវត្តដ៏ស្មុគស្មាញយ៉ាងណាក្តីគណៈបកបានរក្សាខ្ជាប់ឥតប្រែប្រួលនៅគោលបំណងនិងឧត្តមគតិរបស់ខ្លួនគឺប្រមូលកម្លាំងប្រជាជាតិទាំងមូលដែលមានឧត្តមគតិ
ស្នេហាជាតិមាតុភូមិស្រឡាញ់លទ្ធិប្រជាធិបតេយ្យនិងសន្តិភាពដោយមិនប្រកាន់ឋានៈជីវភាពជនជាតិជំនឿសាសនាអតីតកាលដើម្បីរួមកម្លាំងគ្នារំដោះប្រទេសជាតិការពារមាតុភូមិការពារសមិទ្ធផលនៃសង្គមជាតិនិងកសាងប្រទេសកម្ពុជាមួយឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតនិងវឌ្ឍនភាពសង្គមមិនតែប៉ុណ្ណោះគណបកប្រជាជនកម្ពុជាបានប្រកាន់ខ្ជាប់នៅគោលបំណងនិងឧត្តមគតិរបស់ខ្លួនក្នុងការបម្រើបុព្វហេតុដ៏ឧត្តុង្គឧត្តមបំផុតរបស់ជាតិនិងប្រជាជនឆ្លងកាត់ដំណាក់កាលធំធំរបស់ប្រទេសជាតិប្រកបដោយវីរភាពគឺការតស៊ូប្រយុទ្ធដើម្បីឯករាជ្យជាតិការការពារឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីការតស៊ូរំដោះជាតិការសង្គ្រោះជាតិពីរបបប្រល័យពូជសាសន៍ការការពារស្ដារនិងកសាងប្រទេសឡើងវិញនិងការថែរក្សាសន្តិភាពប្រឆាំងបដិវត្តពណ៌និងការអភិវឌ្ឍឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាដោយមានការគាំទ្រនិងការជឿជាក់ពីជនរួមជាតិលើការដឹកនាំរបស់គណបកប្រជាជនកម្ពុជាបានធ្វើឲ្យគណបកមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបំពេញបេសកកម្មនិងផ្ដើមឲ្យមានការអភិវឌ្ឍលើគ្រប់វិស័យជួនជាតិប្រកបដោយជោគជ័យក្នុងរយៈពេលជាង45ឆ្នាំកន្លងមកនេះឯកឧត្តមថាឧបសគ្គនៃការលំបាកអរពមើលចម្ពោះដែលយើងបានជួបនិងឆ្លងកាត់ក្នុងដំណាក់កាល45ឆ្នាំនេះគឺមិនអាចរាប់បានឡើយប៉ុន្តែយើងអាចអះអាងប្រកបដោយមោទនភាពបំផុតអំពីបណ្ដាសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រដែលយើងសម្រេចបានក្នុងការស្ដារការកសាងនិងការអភិវឌ្ឍសង្គមដោយចាប់ផ្ដើមពីស្ថានភាពវិនាសអន្តរាយខ្ទេចខ្ទីដោយអំពើប្រល័យពូជសាសន៍និងសង្គ្រាមស៊ីវិលដរ៉ាំរៃមកកាន់ស្ថានភាពដែលប្រទេសជាតិទាំងមូលមានសន្តិភាពឯកភាពជាតិពេញលេញនិងមានការផ្លាស់ប្ដូររីកចម្រើនលើគ្រប់វិស័យជាមួយគ្នានេះយើងក៏បានធ្វើឲ្យបរាជ័យគ្រប់ជំហានចំពោះឧបាយកលនិងសកម្មភាពប្រទូសរាយឥតឈប់ឈររបស់កម្លាំងនយោបាយជ្រុលនិយមនិងមជ្ឈដ្ឋានអគតិមួយចំនួនដែលប៉ុនប៉ងផ្ដួលរំលំគណបកប្រជាជនកម្ពុជារាជការពីខ្ញុំបាទសុផាទុកចិត្តគូហ្វី NT មានលក់អាហារសម្រន់និងភេសជ្ជៈជាច្រើនមុខក្នុងការផ្ដល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្តគូហ្វី NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ព័ត៌មានជាតិលោកអភិសន្តិបណ្ឌិតសសុខាអញ្ជើញជួបសំណេះសំណាលជាមួយសាស្ត្រានុសិស្សប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិទទួលបាននិទ្ទេស A ទាំង119នាក់នៅខេត្តព្រៃវែងនៅព្រឹកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024នេះលោកអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីសំណេះសំណាលជាមួយសាសានុសិស្សប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិទទួលបាននិទ្ទេស A ទាំង119នាក់នៅខេត្តព្រៃវែងឆ្នាំសិក្សា 2023-2024
នៅសាលាប្រជុំសាលាខេត្តព្រៃវែងក្នុងឱកាសនោះដើម្បីជាការលើកទឹកចិត្តលោកអភិសន្តិបណ្ឌិតក៏បានឧបត្ថម្ភដល់ក្មួយក្មួយប្រឡងជាប់និទ្ទេសអាទាំង119នាក់ក្នុងម្នាក់ម្នាក់ថវិកាចំនួន300ដុល្លារដោយឡែកលោកនាយកនាយិកាវិទ្យាល័យទាំង28ដែលមានសិស្សជាប់និទ្ទេសអេក្នុងមួយវិទ្យាល័យថវិកាចំនួន200,000រៀលផងដែរសូមបញ្ជាក់ថាពិធីនេះក៏មានការអញ្ជើញចូលរួមពីសំណាក់លោកលោកស្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការលោកសួនសុម៉ាលៀនអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងលោកប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានក្រុងស្រុកប្រធានមន្ទីរអង្គភាពជុំវិញខេត្តអភិបាលក្រុងស្រុកនាយកវិទ្យាល័យអាណាព្យាបាលសិស្សនិងសិស្សទទួលបាននិទ្ទេសអេសរុបប្រមាណជាង400នាក់រាយការណ៍ដោយខ្ញុំបាទបូរ៉ាដំណឹងពិសេសដល់អតិថិជនដែលតែងតែគ្រប់គ្រងលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនថាំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ 5% ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសំបុត្រតាមរយៈកម្មវិធី VET និងគេហទំព័រ www.voramunthaam.com ព័ត៌មានជាតិលទ្ធផលត្រួតពិនិត្យការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្ងៃទី17ខែវិច្ឆិការកឃើញយានយន្តល្មើសចំនួន49គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹត្យលេខ39នៅទូទាំងប្រទេសតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្តាប់ធ្នាប់សាធារណៈស្ដីពីការរឹតបន្តឹងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024បានឲ្យដឹងថាចំនួនគោដៅសរុប83គោដៅមានយានយន្តចូលគោដៅចំនួន71គ្រឿងរថយន្តធំ1គ្រឿងរថយន្តតូច39គ្រឿងនិងម៉ូតូ31គ្រឿងក្នុងនោះរកឃើញយានយន្តល្មើសសរុបចំនួន49គ្រឿងរថយន្តធំ1គ្រឿងរថយន្តតូច32គ្រឿងនិងម៉ូតូ16គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹត្យលេខ39អនក្របកនៅទូទាំងប្រទេសតាមរបាយការណ៍លទ្ធផលរយៈពេល17ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024បានឲ្យដឹងថាយានយន្តចូលគោដៅចំនួន6067គ្រឿងរថយន្តធំ128គ្រឿងរថយន្តតូច2649គ្រឿងម៉ូតូ3290គ្រឿងក្នុងនោះរកឃើញយានយន្តល្មើសសរុបចំនួន4611គ្រឿងរថយន្តធំ69គ្រឿងរថយន្តតូច1935គ្រឿងនិងម៉ូតូ2607គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹត្យលេខ39អនក្របកនៃទូទាំងប្រទេសរបាយការណ៍ដដែលបានវាយតម្លៃថាការអនុវត្តតាមអនុក្រឹត្យថ្មីក្នុងការផាកពិន័យយានយន្តល្មើសបានដំណើរការទៅយ៉ាងល្អប្រសើរទទួលការគ្រប់គ្រងពិសេសអ្នកប្រើប្រាស់ផ្លូវទាំងអស់បានចូលរួមគោរពច្បាប់ចរាចរណ៍យ៉ាងល្អប្រសើររីកាពីខ្ញុំបាទសុផាផ្ទះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាម្ហូបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចម្ហូបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហែលទឹកម៉ាស្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំទទួលទានស្រាសំប៉ាញ
នាថ្ងៃរៀបលិចនៅវាលស្រែបដិសន្ឋារកិច្ចគ្រប់អតិថិជនចម្រុះជាតិសាសន៍មានអាស័យដ្ឋានផ្ទះលេខ221ភូមិបុរាណនៃភូមិវត្តគោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ0175557777ព័ត៌មានអន្តរជាតិលោកត្រែមបានគម្រាមកាសែតដែលសរសេរអត្ថបទរីកូនគាត់អរិយាពេជាយុមហើយលោកត្រែមបានចាត់វិធានការតឹងរឹងប្រឆាំងនឹងសារព័ត៌មានដែលរីកូនគាត់នេះនាំឲ្យមានការព្រួយបារម្ភពីសារព័ត៌មានបាត់បង់សមត្ថភាពក្នុងការត្រួតពិនិត្យនិងរិះគន់មុនពេលជាប់ឆ្នោតជាផ្លូវការតំណាងរបស់លោកត្រែមបានផ្ញើលិខិតប្តឹងទៅមេធាវីនៃកាសែត New York Times និងអ្នកបោះពុម្ពផ្សាយ Penguin Random House អំពីការបោះពុម្ពអត្ថបទនិងការចាប់ផ្តើមសៀវភៅរិះគន់កូនក្តីរបស់គាត់ភ្ជាប់មកជាមួយលិខិតនោះគឺជារបាយការណ៍ចំនួន10ទំព័រដែលអះអាងថាអង្គភាពទាំងនេះបានបរិហារគេនិងរាយការណ៍ព័ត៌មានមិនពិតអំពីលោកត្រាំនៅក្នុងរបាយការណ៍10ទំព័រលោក Edward Andrew Parsi មេធាវីរបស់ប្រធានាធិបតី Donald Trump បានដាក់ឈ្មោះអ្នកនិពន្ធនៅក្នុងកាសែត New York Times ដែលបានសរសេរអត្ថបទបង្ខូចគេឈ្មោះនិងមិនពិតរួមមានអ្នកកាសែត Peter Baker Michael S. Schmidt Susan Greig និង Ruth Butner ភិក្ខីរបស់លោកត្រាំក៏បានលើកឡើងផងដែរថាសៀវភៅ Lucky Loser របស់អ្នកបោះពុម្ពផ្សាយ Penguin Random House បានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ប្រធានាធិបតីថ្មីដូច្នេះហើយអ្នកតំណាងរបស់លោកត្រាំបានរិះគន់កាសែត New York Times ចំពោះការលែងរក្សាជំហររបស់ខ្លួនជាកាសែតនៃការពិតប៉ុន្តែសម្រាប់ការខ្លាយជាសាជីវកម្មដែលបង្ខូចគេឈ្មោះអ្នកប្រឆាំងនយោបាយឆ្លើយតបទៅនឹងលិខិតរបស់ប្រធានាធិបតីថ្មីមេធាវី New York Times បានប្រកាសថាគាត់នឹងការពារខ្លឹមសារនៃអត្ថបទនេះបច្ចុប្បន្នទាំងកាសែត New York Times និងអ្នកបោះពុម្ពផ្សាយ Penguin Random House បានបដិសេធមិនធ្វើអត្ថាធិប្បាយបន្ថែមទេរាយការណ៍ដូចខ្ញុំបាទពិសិដ្ឋផលិតផលថ្មីឈុត Jensen ជីងជួរួមជាមួយឈុត Skin Care របស់ក្រុមហ៊ុន LaVie Cosmetic Co Ltd បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាំជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីជម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតកុំភ្លេចជាមួយក្រុមហ៊ុន LaVie និងធ្វើឲ្យលោកអ្នកស្អាតជានិរន្តរ៍ទូរស័ព្ទលេខ0707 944 0906 6668 149ព័ត៌មានអន្តរជាតិក្រសួងការបរទេសចិនធ្វើបទបង្ហាញពីសភាពការជំនួបរវាងប្រមុខរដ្ឋនៃប្រទេសចិននិងអាមេរិកវេភីគីបន្តរួមចំណែកក្នុងទំនាក់ទំនងចិននិងអាមេរិកនារសៀលថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024គេហទំព័រ CCFR China State Control Media បានផ្សាយថារសៀលថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2024តាមម៉ោងក្នុងតំបន់លោកស៊ីជីនពីងប្រធានរដ្ឋចិនដែលកំពុងចូលរួមកិច្ចប្រជុំក្រៅផ្លូវការនៃថ្នាក់ដឹកនាំអង្គការសហប្រជាជាតិសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកបានជួបពិភាក្សាជាមួយលោកជូបៃដិនប្រធានាធិបតីអាមេរិកតាមការណាត់ក្រសួងការបរទេសបានធ្វើបទបង្ហាញចំពោះជំនួបនេះដូចតទៅការជួបពិភាក្សាលើកនេះគឺជាជំនួបម្ដងទៀតរវាងលោកប្រធានរដ្ឋចិនស៊ីជីនពីងនិងលោកបៃដិនបន្ទាប់ពីខកខានអររយៈពេល1ឆ្នាំទ្វេភាគីបានរំលឹកឡើងវិញនៅដំណើរការនៃទំនាក់ទំនងចិននិងអាមេរិកក្នុងរយៈពេល4ចុងក្រោយនេះទោះបីជាទំនាក់ទំនងចិននិងអាមេរិកបានឆ្លងកាត់ភាពចុះឡើងក៏ដោយក៏ប៉ុន្តែក្រុមការដឹកនាំនៃប្រមុខរដ្ឋនៃប្រទេសទាំងពីរចិននិងអាមេរិកក៏បានធ្វើកិច្ចសន្ទនា
និងកិច្ចសហប្រតិបត្តិការផងដែរដែលបានរក្សាសភាពការមានស្ថិរភាពជាទូទៅលោកស៊ីជិនពីងបានប្រៀបធៀបទំនាក់ទំនងចិននិងអាមេរិកជាអាគារធំមួយដោយបានគូបញ្ជាក់ថាទ្វេភាគីគួរតែបន្ថែមក្បឿងថ្មីនិងអត់ថ្មីលើកអាគារធំនៃទំនាក់ទំនងនេះជាបន្តបន្ទាប់ហេតុដូច្នេះលោករីករាយធ្វើកិច្ចខិតខំប្រឹងប្រែងជាមួយលោកបៃដិននិងប្រធានាធិបតីអាណត្តិថ្មីការជួបពិភាក្សារវាងប្រមុខរដ្ឋទាំងពីរនេះបានឈានដល់កំណត់ឯកភាពរួមមួយចំនួនក្នុងនោះរួមមានប្រមុខរដ្ឋទាំងពីររំលឹកពីកំណត់ឯកភាពរួម7ចំណុចដែលជាគោលការណ៍ណែនាំនៃទំនាក់ទំនងចិននិងអាមេរិកពោលគឺគោរពគ្នាទៅវិញទៅមកសន្តិសហវិជ្ជមានរក្សាការប្រស្រ័យទាក់ទងគ្នាបង្ការមានប៉ះទង្គិចគ្នាគោរពរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិធ្វើកិច្ចសហប្រតិបត្តិការក្នុងវិស័យដែលមានផលប្រយោជន៍រួមនិងគ្រប់គ្រងប្រកបដោយទំនួលខុសត្រូវចំពោះកត្តាប្រកួតប្រជែងក្នុងទំនាក់ទំនងទ្វេភាគីទ្វេភាគីគឺមានឆន្ទៈប្រកាន់ខ្ជាប់នៅគោលការណ៍ទាំងនេះបន្តធ្វើឲ្យទំនាក់ទំនងចិននិងអាមេរិកមានស្ថិរភាពដើម្បីសម្រេចបាននៅភាពនឹងនោក្នុងអន្តរការរាយការណ៍ដូចខ្ញុំបាទពិសិដ្ឋដើម្បីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យនគរ Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច